ត្រីបុណ្យចំឡងរហូតដល់បុណ្យព្រះវិញ្ញាណយាងមកឬបុណ្យថ្ងៃទី50យើងតែងតែឃើញមានអង្គលទៀនធំពណ៌សមួយដើមនៅក្នុងព្រះវិហារក្បែរតុសក្ការៈបូជាទៀននេះត្រូវបានគេហៅថាទៀននៃបុណ្យចំឡងឬទៀនជ័យទៀននៃបុណ្យចំឡងមាននិមិត្តមួយចំនួនដែលឆ្លាក់ឬបិទជាប់នៅលើទៀនដូចជារូបឈើឆ្កាងដែលគូសនៅលើទៀនជាសញ្ញាជ័យជំនះជាសញ្ញានៃការសង្គ្រោះហើយឈើឆ្កាងគឺជាស្នូលនៃការរស់នៅរបស់យើងដែលជាគ្រីស្ទបរិស័ទរីឯអក្សរអាល់ហ្វានិងអូមេហ្ការំលឹកយើងថាព្រះគ្រីស្ទគឺជាដើមនិងជាចុងព្រះអង្គគឺជាការចាប់ផ្ដើមនិងជាចុងបញ្ចប់នៃប្រវត្តិសាស្ត្រនិងអ្វីៗគ្រប់បែបយ៉ាងព្រះអង្គជាហេតុនិងជាផលនៃអ្វីៗទាំងអស់ហើយឆ្នាំនៃទៀនបង្ហាញថាព្រះគ្រីស្ទជាព្រះជាម្ចាស់នៃប្រវត្តិសាស្ត្រព្រះអង្គជាម្ចាស់នៃពេលវេលារីឯក្រមួនទាំង5ដែល10នៅលើទៀនប្រៀបបាននឹងដែកគោដែលគេឆ្កាងព្រះយេស៊ូវតាមរយៈដែកគោនេះរំលឹកយើងអំពីស្នាមរបួសទាំង5នៅលើព្រះកាយព្រះយេស៊ូវដោយមានស្នាមរបួស3នៅលើដៃទាំងសងខាងនិងនៅលើជើងស្នាមរបួសដោយមកុដបន្លានៅលើព្រះសេរសានិងស្នាមរបួសត្រង់ចន្លោះឆ្អឹងជំនីរបស់ព្រះអង្គដោយស្នាមរបួសទាំងនេះហើយបានផ្ដល់ជីវិតឲ្យយើងហើយបានលួសយើងឲ្យរួចពីអំពើបាបដោយស្នាមរបួសនេះយើងក៏បានជាសះស្បើយនៅកន្លែងផ្សេងទៀតគេក៏អាចឆ្លាក់រូបផ្សេងៗទៀតដែលបង្ហាញពីអត្តន័យនៃបុណ្យចម្លងដូចជារូបកូនជាមរូបព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញជាដើមតាមក្បួនពិធីបុណ្យទៀននៃបុណ្យចម្លងត្រូវធ្វើឡើងដោយក្រុមមុនឃុំដែលរំលឹកថាព្រះយេស៊ូវគ្រីស្ទគ្មានបាបតាល់តែសោះទៀននៃបុណ្យចម្លងត្រូវបានប្រទានពរនិងដុតបំភ្លឺឡើងនៅក្នុងរាត្រីបុណ្យចម្លងដ៏អឡារិកពរគឺយប់ថ្ងៃសៅរ៍ពិសិដ្ឋទៀននេះបានបង្ហាញពីវត្តមានរបស់ព្រះគ្រីស្ទដែលមានព្រះជន្មរស់ឡើងវិញជាពន្លឺដែលបំផ្លាញភាពងងឹតអនកាលភាពងងឹតនៃអំពើបាបព្រមទាំងបង្ហាញថាព្រះអង្គមានជ័យជំនះលើសេចក្តីស្លាប់ហើយសេចក្តីស្លាប់មិនមែនជាទីបញ្ចប់នោះឡើយព្រះអង្គពោពេញដោយសេរីរុងរឿងព្រះអង្គគង់នៅកណ្ដាលចំណោមយើងរាល់គ្នាដោយព្រះអង្គមានព្រះបន្ទូលថា2ឬ3នាក់ជួបជុំគ្នាក្នុងនាមព្រះអង្គនោះព្រះអង្គក៏គង់នៅជាមួយដែរព្រះអង្គមានសកម្មភាពក្នុងជីវិតរបស់យើងព្រះអង្គជាព្រះសង្គ្រោះដ៏ពិតប្រាកដចូលដឹងថាព្រះអង្គគង់នៅជាមួយយើងជារៀងរាល់ថ្ងៃរហូតដល់អវសានកាលនៃពិភពលោកក្រៅពីរដូវបុណ្យចម្លងទៀននេះក៏ត្រូវបានប្រើនៅក្នុងក្បួនពិធីបុណ្យមួយចំនួនទៀតដូចជាអក្សរសញ្ញាជ្រុងមួយទឹកនិងពិធីបុណ្យសពជាដើមក្រោយបុណ្យព្រះវិញ្ញាណយាងមកឬបុណ្យថ្ងៃទី50ទៀននេះត្រូវបានយកទៅតម្កល់នៅក្បែរកន្លែងធ្វើអក្សរសញ្ញាជ្រុងមួយទឹកជារួមទៀននៃបុណ្យចម្លងក៏រំលឹកគ្រីស្ទបរិស័ទថាបុណ្យចម្លងដែលជាកំពូលពិធីបុណ្យនៃគ្រីស្ទសាសនាបានមកដល់ហើយគ្រីស្ទបរិស័ទត្រូវរស់នៅដោយបង្ហាញព្រះគ្រីស្ទដែលមានព្រះជន្មដ៏រុងរឿងដោយទៀននៃបុណ្យចម្លងដែលកំពុងឆេះនៅកណ្ដាលព្រះវិហារដោយបង្ហាញឲ្យមនុស្សគ្រប់គ្រប់រូបបានឃើញនិងស្គាល់ព្រមទាំងធ្វើជាសាក្សីនៃដំណឹងល្អដោយព្រះអង្គមានព្រះបន្ទូលថាចូលនាំគ្នាទៅគ្រប់ទីកន្លែងក្នុងពិភពលោកហើយប្រកាសដំណឹងល្អដល់មនុស្សទាំងអស់អ្នករាល់គ្នាត្រូវធ្វើជាបន្ទាល់របស់ព្រះគ្រីស្ទរហូតដល់ទីដាច់ស្រយាលនៃផែនដី